សួស្តីបងប្អូនឥឡូវនេះយើងមករៀនសរសេរនៅស្រៈនិស័យនៃភាសាខ្មែររបស់យើងជាបន្តស្រៈនៃភាសាខ្មែរមានសូរសំឡេងប្រែប្រួលទៅតាមព្យញ្ជនៈដែលត្រូវប្រកបជាមួយការប្រកបនឹងព្យញ្ជនៈពួកអនិងពួកអូគឺមានសំឡេងខុសគ្នាឧទាហរណ៍ពួកអមានដូចជាកខពួកអូមានដូចជាកែវខាវងាវឥឡូវនេះយើងមករៀនសរសេរនៅស្រៈនិស័យនេះទាំងអស់គ្នារៀនអានទាំងអស់គ្នាស្រៈអាឬស្រៈអ៊ីស្រៈអេឬស្រៈអ៊ីស្រៈអៃឬស្រៈអ៊ីស្រៈអឺឬស្រៈអឺស្រៈអឺឬស្រៈអឺសូមអរគុណចាំជួបគ្នានៅវគ្គជាបន្តទៀតយើងមករៀនសរសេរនៅស្រៈនិស័យនេះទាំងអស់គ្នាឥឡូវនេះយើងចាប់ផ្ដើមមករៀនអានទាំងអស់គ្នាស្រៈអូឬស្រៈអ៊ុស្រៈអូឬស្រៈអ៊ូស្រៈអ៊ូឬស្រៈអ៊ូស្រៈអើឬស្រៈអើសូមអរគុណចាំជួបគ្នានៅវគ្គជាបន្តទៀតមករៀនសរសេរនៅស្រៈនិស័យនេះទាំងអស់គ្នានេះយើងចាប់ផ្ដើមមករៀនអានទាំងអស់គ្នាស្រៈអឺឬស្រៈអឺស្រៈអ៊ីឬស្រៈអ៊ីស្រៈអេឬស្រៈអេស្រៈអែឬស្រៈអែចាំជួបគ្នានៅវគ្គជាមនុស្សសរសេរនៅស្រៈនិស័យនេះទាំងអស់គ្នាឥឡូវនេះយើងមករៀនអានទាំងអស់គ្នាស្រៈអៃ
มรีสระอมสมกุลจำจุกแต่งออกเนียหลังนี้ยังจะประดามกเรียนอ่านแต่ออกเนี้ยสระอมหรือสระอมสระอำหรือสระอมสระอะหรือสระแอะสระออกหรือสระอุสมกุลจำจุกเนี่ยในเวทที่มันต่อเตียงแต่งออกเนี่ยนี้ยังจะปนามเรียนอ่านแต่ออกเนี้ยสระเอหรือสระอีสระอหรือสระอัวสมกุลจำจุกเนี่ยในเวทที่มันต่อติด